លោកគ្រូចង់រកលុយតាម Facebook ដែរដើម្បីបានលុយផ្គត់ផ្គង់គ្រួសារ OK បានបងអត់ទៅចង់ចឹងណាល្អលេខ1តែម្ដងបងគ្រប់ត្រហ្មងចឹងណារកចំណូលបន្ថែមបងពីការងារមុខរបរតាម Facebook ឬក៏តាម page ហ្នឹងបងតាមទូរស័ព្ទដៃបន្ថែមដើម្បីផ្គត់ផ្គង់គ្រួសារតែតស៊ូបងបជាណាត្រូវតស៊ូណាតម្រាំរកបានមួយមួយបងត្រូវគិតខំប្រឹងប្រែងវាអត់បានថ្ងៃហ្នឹងជោគជ័យថ្ងៃហ្នឹងបានលុយថ្ងៃហ្នឹងផ្គត់ផ្គង់គ្រួសារថ្ងៃហ្នឹងទេតែសំខាន់យើងចាប់ផ្ដើមធ្វើវាម្ដងតិចម្ដងតិចម្ដងតិចចឹងណាបងចាំលោកគ្រូជួយបងតបនឹង chat បងពីខាង page ណាផ្ដើមពីទូរស័ព្ទដៃរៀននឹងការប្រើប្រាស់រៀននឹងការផុសនឹងការបង្ហោះរូបភាពវីដេអូហ្នឹងបងឲ្យកាត់ជាប្រយោជន៍តែម្ដងណាយើងលេង Facebook ហើយលេងឲ្យកាត់ជាប្រយោជន៍កុំគ្រាន់តែមើលចឹងណាដោយបងប្អូនអ្នកខ្លះតនេតនេគាត់ថាគាត់ជាជាងទុកពេលចោលពីការងារមុខរបរគាត់លេងគាត់រកចំណូលបន្ថែមតិចតួចក៏ដោយក៏បានចឹងបងហ្នឹងក៏ល្អដែរហើយចាំលោកគ្រូជួយថ្មីសតអត់ចេះសោះអត់ចេះភាសាឬក៏អត់ចេះថតវីដេអូជាដើមហ្នឹងក៏លោកគ្រូណែនាំបានដែរលោកគ្រូអមពីខាងក្រោយរហូតដល់រកចំណូលបានបំពេញដាក់កងធនាគារបើកលុយដកលុយហ្នឹងក៏លោកគ្រូជួយដែរចឹងណាអរគុណ។